ជាវ័យក្នុងកែវភ្នែកបងអូនជាវ័យក្នុងម៉ែដងថ្លៃហេតុអ្វីអូនដូចគ្មានណីហើយក៏មិនអាចស្មើគេគេនោះសំខាន់គ្រប់យ៉ាងក្នុងម៉ែដងបងមានតែគេទេអូនអ្នកមកក្រោយគ្មានដងណៃទេជាមនុស្សក្រៅផ្លូវកាបើសិនជាមានរកគេតើមកស្រឡាញ់អូនអត់បើសិនជាមានរូបពីចិនមកប្រកន់លោកឲ្យអូនណើអាយកាអូនក៏មានបេះដូងដែរស្រឡាញ់អូនផងជីវ៉ាខ្វងបងមិនបានឡើយណាមនុស្សក្រៅផ្លូវកាអគុណលោកសុវត្ថិហើយណាដែលបានមកជួយតរៈនាងខ្ញុំនោះមិនអីទេនាងកន់ថាពីព្រោះខ្ញុំនេះរីករាយនឹងជួយនាងស្រាប់ហើយអេនេះកុំតបានលោកសុវត្ថិជួយ
កុំអីមិនដឹងថាពាពេលដល់ពេលណានោះទេមែនហើយមនុស្សរបស់ខ្ញុំនេះអាចទុកចិត្តបានគ្រប់គ្រប់គ្នាសុភាពមកនេះមកកុំចូលមកមកជំរាបសួរលោកសាវុធនេះជំរាបសួរចៃនេះគឺសុភាពកូនសិស្សច្បងរបស់ខ្ញុំហើយនេះគឺជាលោកសាវុធមិត្តភក្តិរបស់ម៉ាក់ណាអូមែនហើយមិននឹកស្មានថានៅនាងកណ្ដាលឋានមានកូនស្រីធំដល់ឋាននេះផងអូក្មេងសម័យឥឡូវគឺធំលឿនបែបនេះឯងអូមែនហើយខ្ញុំគិតថាលានៅនាងកណ្ដាលថាសិនហើយពីព្រោះមានការងារច្រើនតែត្រូវធ្វើខ្ញុំលាសិនហើយចាំអញ្ជើញមិញវ៉ែនជូនតំណាភ្ញៀវចាលោកស្រីអរគុណលោកសុវត្ថិឥឡូវនេះអ្នកមាក់តាក់តងជាមួយនឹងពួកម៉ាហ្វៀទីផងណោះអូយស្លាប់ហើយបកែណាណោះម៉ាហ្វៀម៉ាហ្វោមកពីណាលោកសមុទ្រនេះគឺគាត់មកជួយទីមនុស្សឡើយម៉ាក់តាអញ្ចឹងឯអ្នកមាក់មានអីល្អតាអ្នកមាក់អ្នកមាក់តាក់តងជាមួយនឹងមនុស្សភេទនេះក៏ម្យ៉ាងណែតាណែឯងក៏មកថាឲ្យម៉ាក់ណាម៉ាក់ជាចាស់ជាទុំម៉ាក់ចង់សែកក៏មិនណាគឺជារឿងផមម៉ាក់ក៏តែរឿងឯងវិញទៅអាពួកម៉ាក់ដើរហាក់អត់ប្រយោជន៍នោះល្មមឈប់ទៅតើអ្នកម៉ាក់ខត់ចេះមាត់ភ័ក្រខ្ញុំអញ្ចឹងហ៎មិនត្រឹមមាត់ភ័ក្ររបស់ឯងទេនាងជំទាវដែរជាម្ដាយពួកវានោះក៏ម៉ាក់ខត់ចេះដែរអ្នកម៉ាក់អ្នកម៉ាក់មិនបែរប្រាក់ខ្ញុំទេណាព្រោះមាត់ភ័ក្រខ្ញុំនេះខំមកកាត់កាខ្ញុំអស់ហើយណាអ្នកម៉ាក់ដល់តែអ្នកម៉ាក់ហ្នឹងហើយកាត់កាអញ្ចឹងតែគឺវាល្អហើយអាពួកម៉ាប្រភេទធ្វើខ្លួនភិចហើនេះឈប់ទៅគឺវាល្អជាងចាបាទតែអ្នកម៉ាតែចាប់ពីថ្ងៃនេះទៅណាខ្ញុំនឹងតាក់តមនុស្សប្រុសតែប៉ុណ្ណោះនេះសុភាពនេះសុភាពឈាមកាត់តរោឲ្យវាខ្លាំងណាស់ណោះកូនបំណុលទាបំណុលយ៉ាងសាហាវវាចិត្តស្លាប់ដុតកង់ឡាននៅឯជ័យក្រុងសំមុខអេលោកសាវុធនេះធ្វើបានដូចចិត្តចឹងណោះប្រកាសជាមានការងារជាមួយនេះញឹកញាប់ហើយអឡូជំរាបសួរចាផ្ទះលោកពិភពចាចាអូចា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 អ្នកណាខលមកគឺប៉ូលីសណាលោកស្រីប៉ូលីសចាប
ហៅឡូជំរាបសួរចាចង់សួរចម្លើយខ្ញុំហ៎ណៃមានស្អីធ្វើតើធ្វើកុំមកអង្គុយច្រត់ដៃពុតពេនពឹងទ្រូងនៅហ្នឹងនេះអូយលោកស្រីខ្ញុំគ្រាន់តែច្រត់ដៃតើមានបានពឹងទ្រូងឯណាអូយចាលោកសាត្រូវគេវាចិត្តស្លាប់ហើយគាត់បានប្រាប់ខ្ញុំថាលោកស្រីគាត់ថាខោតគម្រាមគាត់តាពិតអត់លោកស្រីអូយលោកបលីពេលដែលខ្ញុំខឹងគឺខ្ញុំចេះតែនិយាយទៅហ្នឹងអេនេះការដែលចង់វាធ្វើបាបអ្នកណាម្នាក់នោះលោកបលីវាមិនមែនជារឿងងាយស្រួលនោះទេហើយខ្ញុំនេះផ្ទាល់ក៏មិនមែនជាប្រម៉ែម៉ាហ្វែដែលត្រូវស្គាល់ពួកអ្នកលេងនោះទេរួចចុះហេតុអីលោកសាក់នឹងច្បាស់ក្នុងចិត្តថាជាថ្មីដៃរបស់លោកស្រីអូលោកសាក់នេះណាមានម្ចាស់បំណុលជុំវិញខ្លួនទាំងអស់ហ្នឹងថាមិនបានដែរជុំកាលម្ចាស់បំណុលណាមួយគេចង់ទៅបដៅគាត់ឲ្យគាត់ភ្ញាក់ខ្លួនក៏ថាបានដែរលោកបលីបើអញ្ចឹងមិនអីទេតែលោកក្រោយសូមលោកស្រីអញ្ជើញទៅផ្ដល់ចម្លើយផងដល់រីករាយចានាងខ្ញុំនេះព្រមសហការដល់រីករាយបំផុតនេះគ្រួសារខ្ញុំនេះគឺជាត្រកូលមន្ត្រីចាស់មិនដែរធ្វើអីឲ្យខូចខាតគេឈ្មោះសូម្បីតែម្ដងនោះទេលោកបលីលោកស្រីលោកស្រីលោកស្រីមានការស្អីគឺអ្នកនាងសុភាពអស់ចាញ់តាមទ្រូទូនឯចាលោកបលីកូនស្រីរបស់ខ្ញុំគឺជាយុវជនគំរូឃើញអត់នេះចាញ់តាមទ្រូទូផងណាលោកបលីខ្ញុំសូមការអនុញ្ញាតមើលបន្តិចសិនណាលោកស្រីយប់មិញភ្នាក់ងារសមត្ថកិច្ចបាននាំកម្លាំងទៅឆែកឆេរបន្ទប់ខុនដូមួយកន្លែងនៅម្ដុំជ័យក្រុងចាប់ខ្លួនយុវវ័យមួយក្រុមព្រមជាមួយនឹងឧបករណ៍លេងថ្នាំតាមរយៈការស៊ើបសួរពីអ្នកជិតខាងបានឲ្យដឹងថាយុវវ័យមួយក្រុមនេះតែងតែរៀបចំពិធីជប់លៀងផឹកស៊ីមានសម្លេងឡូឡារំខានដល់អ្នកជិតខាងអញ្ចឹងហើយទើបមានអ្នកប្តឹងឲ្យចាប់ពួកគេស្រឡាញ់រូបបងគឺអូនធ្វើមិនបានឡើយណា A B C D 1 2 3 4ចាស់មកអូនអាចសរពីរលងជាមួយដល់ទៅ4ដង Fair I love លីវីតាមីនចម្រុះ A B C D 1 2 3 4ជួយឲ្យមកសរពីរលងជាមួយដល់ទៅ4ដងក្រែមលាបមក Fair I love លីអូឈឺក្រពះត្រូវប្រើអេនតាស៊ីលអេនតាស៊ីលជាថ្នាំបណ្ដុះអឺអ្នកស្រីកំថាតើហេតុអីបានកូនលោកស្រីពាក់ព័ន្ធជាមួយអ្នកមានឋានៈកើតបានហើយជាពិសេសក្រុមនេះគឺជាក្រុមបូលីដែលកំពុងតែត្រូវការខ្លួនតែមែនទេរួចចាប់ពលអ្នកស្រីបច្ចុប្បន្នជាឆ្នាំមេរីកតបាទបានហើយបានហើយអាជីកុំអ្នកស្រីកំថាអ្នកសាច់ច្រើនអាយចាំទុកណាជាចាំតើស្អីនេះថ្ងៃខោជប់គ្នាទៀតអរគុណលោកបលីហើយបានបាន
ុភ័ក្រមិនអីទេខ្ញុំមិនអីទេខ្ញុំអត់កុំបងស្នេហ៍ហើយណាកុំស្នេហ៍បាទម៉ាស្អែកនេះកូនត្រូវធ្វើការពីព្រលឹមផងណាបាទត្រូវហើយម៉ាអញ្ចឹងឆាប់ទៅសម្រាប់ទៅទុកខាងនេះឲ្យម៉ាក់ជាអ្នកមើលបានហើយណាបានសុភ័ក្រអញ្ចឹងបងទៅសិនហើយណាអ្នកមីងខ្ញុំលាសិនហើយអរគុណណាស់ក្មួយវាសនាដែលក្មួយតែងតែនៅចាំជួយមីងនោះព្រោះថាឪរបស់វានោះមិនដឹងបាត់ក្បាលទៅណានោះទេអឡូឯងឯងអូយឯងនេះជ្រើមណាស់បងខ្ញុំបណ្ដៅមិនចេះស្ដាប់ទេអត់សើធំបិញណាមីខ្ញុំប្រាប់ម៉ាក់ហើយតែថាខ្ញុំគ្រាន់យកសេនីអាជាវិញមិនទាន់អាម៉ាក់ធ្វើស្អីផងប៉លីសក្លិចមកចេញមែនបងភាពញ៉ែឆ្នាំអុយនេះខ្វាច់ឈួតបាត់មាត់ណាតែម៉ាក់ព្រៀងមាត់នេះណៃឯងទៅជាអ្នកឈប់នោះឯងធ្វើអក្រក់ហើយចង់រត់រឿងប្អូនទៀតហ៎ឯងណារាប់អានតែមិត្តភ័ក្ដិអក្រក់អក្រក់តែប៉ុណ្ណោះអញ្ចឹងអានតែម៉ែចាស់ត្រង់អ្នកម៉ាក់រាប់អានជាមួយនឹងពួកម៉ាហ្វៀម្ចាស់បាល់ល្បែងម៉ែនេះលោកសវុតណាគេជួយឯងបើសិនជាមិនបានគេជួយឯងណាឯងនេះប្រហែលជាជាប់នៅក្នុងទងបាត់ទៅហើយម៉ែខ្ញុំប្រាប់ម៉ាឲ្យទេថាខ្ញុំមិនបានប្រាប់ឆ្នាំទាំងអស់ហ្នឹងទេតែបើអ្នកម៉ាក់ចាប់ខ្ញុំប្រែខ្ញុំនឹងប្រាប់អ្នកម៉ាក់មើលមីកូនមិនដាក់កន្លងធោះស្លាប់ហើយកូនមិនថាអូស្លាប់វានិយាយទៅវានិយាយចឹងកើតទេអើវ៉ាដែលមកហៅខ្ញុំខ្ញុំមកធ្វើដំណាក់មើលចាំតែមើលចាស់អូយខ្ញុំថាជាមួយម៉ាក់ទៀតទៅណាកុំថាបងសុំបានហើយណាអីកូនទៀតអីកូនមៀចង់សម្លាប់ប្អូនឬក៏យ៉ាងម៉េចនេះមកហើយកុំកុំយំណាកូនណានឹងទៀវមិញវ៉ែនចាយកប្អូនទៅបន្ទប់ហ៎ចាអូយចង់ខ្យល់ចាប់ឲ្យខ្ញុំណាម៉ាពួកជាអត់ចេះណាណាម៉ាមានឃើញព័ត៌មានរបស់សភាពនៅក្នុងទូទួទេសភាពកើតអីព័ត៌មានពេលណាព័ត៌មានពេលយប់ឬក៏ព័ត៌មានថ្មីថ្មីបងជាប់រវល់នៅក្នុងគុកកំណត់អធិបតីបងធ្វើជាវិធីកោចេញមកមិនកើតល្អណាស់តានេះຕົកច្វាយធំជាងប្រពន្ធធំជាងកូននេះបងចាំຕົកណាបើសិនជាកូនស្រីរបស់បងវាបង្ករឿងអីទៀតណាគឺជាទួលនីតិរបស់បងក
ខ្ញុំសុំមិនពាក់ព័ន្ធជាមួយនឹងកូនដែលមិនកន្លងធន់នោះទេតោះអ្នកម៉ាក Nè, mới chai mới xa à tế Nè, chụp mới cả chơi đáy á Xin xin lại nè, em trọng ca đấy cha Cha, cà phê đi đoạt đón Cha, xong cha một lần Cha Úi, ồ nè Nè, ở chai trong vừa sọ nó nghe ai việc trời phì tịch mà nè Ba, người ta chai ប៉ុន្តែចាយត្រូវបាត់ភ្នែកសិនបើមិនដូច្នេះទេចាយអាចបាត់ភ្នែកបានចាអូខេចាប់ផ្ដើមចាដើមចាមើលទៅល្អខ្លាំងណាស់ចែធ្វើហាយឡាយបានល្អឥតខ្ចោះណាស់ម៉ាក់របស់អូនកាន់ជើងបងស្រីធ្វើឲ្យគាត់គម្រាមកំហែងអូនរហូតអូនជាកូនសម្អប់របស់គាត់តាំងពីតូចមកម្ល៉េះមិនអើស្រឡាញ់រូបបងពីអូនធ្វើមិនភូមិលិមុកព្រីមលបុជាផលិតផលមានគុណភាពខ្ពស់មកពីប្រទេសថៃចម្រាញ់ពីធម្មជាតិ 100% ព្រីមលបុពណ៌បៃតងដើម្បីខ្លាយជាជើងអាចដល់ពិតប្រាកដមៃឡូប្រភពនៃធម្មពលដើម្បីជោគជ័យអូនក៏មានបេះដូងដែរស្រឡាញ់ញូនផងជីវ៉ាខ្ញុំហើយបានកូនលោកស្រីចាប់ពន្ធមួយនេះមានអំណាចហើយជាភាសាក្រុមនេះជាក្រុមបូលីដែរក៏ប៉ុន្តែត្រូវការខ្លួនដែរមែនទេរួចចាំបុរស្រីបច្ចុប្បន្នឆ្នាំមេរីកតបាទបានបានទេអូននេះសុភាពតាមែនហើយសុភាពបានត្រូវគេចាប់ខ្លួននៅកន្លែងផាធីគ្រឿងញៀននឹងមានព័ត៌មានមួយទៀតដែលបងស្រីរបស់អូនណាឲ្យមនុស្សទៅធ្វើបាបកូនកំណល់រហូតដល់ចិត្តស្លាប់ហើយឥឡូវនេះយ៉ាងម៉េចទៅហើយនឹងជាព័ត៌មានមួយទៀតកូនកំណល់ណាមិនដឹងទេមកប្រែក្រឡាពាកសម្ដីសារភាពទាំងអស់មួយរយៈនេះបងស្រីរបស់អូនដូចជាអូនដាក់ដល់ហើយនៅទេមិនទាន់ចុះដល់បាត់ដាលតែចិត្តអីព្រោះចុះនេះអូនទៅដឹងស្អីទៀតហើយហ៎បងកំទាន់អាចដឹងអីអូននេះ
ពិតជាអាចកំបាំងមែនណាបងស្រីរបស់អូនក៏គិតថាគាត់ល្អគ្រប់ដប់ទាំងមានទាំងស្អាតទាំងពូកែមានប្តីល្អមានកូនល្អហើយក៏មកសោចំអត់ដាក់អូនដៀលអូនថាជាស្រីប្រជាជាតិគ្រប់បែបយ៉ាងមានតែបងនោះទេដែលស្មោះត្រង់នឹងអូនរហូតមកមិនដូចជាបងថ្លៃលមប់ស្រីរបស់អូនទេឥឡូវដល់វេនដែលអូនត្រូវសោកដាក់គាត់ម្ដងហើយហេតុអីក៏អូនទៅចង់ឈ្នះចង់ចាញ់អីជាមួយនឹងបងស្រីខ្លួនឯងហ្នឹងណាម៉ាក់របស់អូនកាន់ជើងបងស្រីធ្វើឲ្យគាត់គម្រាមកំហែងអូនរហូតអូនជាកូនសំអប់របស់គាត់តាំងពីទូចមកម្លេះតែអូនក៏ចង់ឲ្យគាត់ដឹងថាមិនថាស្អាតមានពូកែប៉ុណ្ណានោះទេបើក្រុមគ្រួសារមិនមានភាពស្មោះត្រង់នឹងគ្នាជីវិតក៏គ្មានក្តីសុខនោះដែរចាឈុតនេះគឺ5លានរៀលនេះ5លានរៀលចាដល់នេះញ៉ាំទៅណាអូនតែខ្ញុំអត់ចង់ញ៉ាំទៀតទេចាហើយមិនអញ្ចឹងហ៎នេះបងឃើញឯងមករយៈនេះស្លេកស្លាំងដល់ហើយហើយមានគ្រុនមានឈឺឬក៏កើតអីអត់ហ៎ខ្ញុំអត់ដឹងដែរចាតែមករយៈនេះដូចជាចង់ឈឺក្ពះមិនដឹងទេចាអញ្ចឹងហ៎នេះបើសិនជាឈឺណាត្រូវតែទៅពេទ្យព្យាបាលណាបងមិនអោយឯងព្យាបាលខ្លួនឯងទេកុំអោយដូចពាក្យចាស់ថាអស់តិចមិនចង់ចង់អស់ច្រើនហ៎ញ៉ាំទៅណែញ៉ាំម្ហូបទៅណាអូនតែខ្ញុំអត់ចង់ញ៉ាំទៀតទេចាអេហើយមិនអញ្ចឹងហើយនេះបងឃើញឯងមករយៈនេះស្លេកស្លាំងដល់ហើយហើយមានគ្រុនមានឈឺមានជាអត់នេះអត់ដឹងដែរចាតែមករយៈនេះដូចជាចង់ឈឺក្ពះមិនដឹងទេចាអូអញ្ចឹងណាហើយនេះបើសិនជាឯងឈឺត្រូវទៅព្យាបាលនៅពេទ្យណាបងមិនឲ្យឯងព្យាបាលខ្លួនឯងទេកុំឲ្យពាក្យចាស់គេថាអស់ពេកចង់ចង់អស់ច្រើនណាញ៉ាំទៅអឺដានេអានិយាយអញ្ចឹងបាត់មុខមេឯងទៅណាហើយគាត់មកមានញឹកច្រើនចាអញ្ចឹងមិនមែនដោយសារតែរវល់ទៅយោចិត្តស្រីផ្សេងទេអីអឺណាញ៉ាំទៅណាបងចាក់ម្ហូបឲ្យមកហូបនៅហាងនេះឆ្ងាញ់ឆ្ងាញ់ណាស់ណាចាំចាំញ៉ាំឲ្យបានច្រើនតាណែនេះកាត់អីហ្នឹងណាតាណែ
ចហើយកើតអីហើយហ្នឹងណាអត់អីទេចាតែណែហត់តិចតិចទៅណាអូនចាអរគុណចាហត់ណែអូនក្នុងខ្យល់ឈឺឈឺនេះហើយចាក្នុងខ្យល់ស្អីគេណាដូចជាមិនមានឈ្ងុយអីផងស្អុយសឹងអីអីណែនឹងផលថ្នាំខ្ចររបស់យើងឆ្ងុយឯងថាស្អុយចុះបើអាចនឹងដើកឯងថាក្រអូបហើយយើងមិននិយាយជាមួយឯងតិចទេណែអូនចាប់ចាប់តិចតិចទៅណាចាចាមិនស្អែកយើងទៅពេទ្យទៅណាព្រោះបងលឺថាអ្នកធ្វើការរាជការគេបើកឆ្នាំបានតើមែនទេចាបានចាតែចាផលខ្ញុំត្រូវការលុយមួយចំនួនអូហើយធ្វើយ៉ាងម៉េចទៅអញចង់ឲ្យចាយទៅខ្ចីលុយតកែនោះទៀតមែនអត់ទេចាខ្ញុំអត់ចង់ខ្ចីលុយគាត់ទៀតទេអឺត្រូវហើយត្រូវហើយតែបងលឺថាឯងមានខ្សែកមាសខ្សែកពេជ្រណាបើសិនជាយកទៅលក់ណាបានច្រើនណាមែនហើយមែនហើយអត់ទេចាខ្ញុំមិនអាចលក់វាបានទេអេបងដូចឃើញអូនមានមាសដែរតាយកទៅលក់ទៅចាត្រូវហើយចាខ្ញុំមានប្រហែល8ជីដែរយកទៅលក់ទៅបានលុយច្រើនដែរតាតែចាខ្សែកនឹងពុកខ្ញុំជាអ្នកឲ្យខ្ញុំខ្ញុំអត់លក់ទេអអញ្ចឹងណាឥឡូវយើងទៅស្ថាប័នលុយជនក្រីក្រទៅយ៉ាងម៉េចដែរអេស្ថាប័នលុយជនក្រីក្រអីឯងទៅហើយចាហាងមិនចាំនឹងណាប៉ុណ្ណឹងក៏ចាយមិនយល់ដែរហើយចិត្តតែណែនាំតែកើតស្មារតីឆ្លាតតាចាយ៉ាងហោចណាស់ក៏យើងនឹងច្រកចេញទៅណាហើយបើមាសយើងលក់មិនបានទេយើងក៏អាចយកទៅបញ្ចាំបានលុយច្រើនទៅណាមែនទេមកយ៉ាងនេះតើអូនលោកវិយុណាមានប្រពន្ធមានកូនហើយអញ្ចឹងកូនណាតឯងនេះចាអរគុណណែជាហើយចាលេងអីហើយថ្ងៃក្រោយបើឈឺទៅហោពេទ្យកុំនៅសងំម្នាក់ឯងអញ្ចឹងដឹងហើយចាអឺហ
ើយនេះធ្វើការឬក៏អត់ហ្នឹងនេះម៉ោង15នាទីហើយណាចា៎ចា Đường chân, tớ mơ mơ tha clip nó việc sắp sai đó này hỏi hai nhóm kia lúc chào là bà sân chỉ miên là nát xeo tức đứng trong forward bản to bà này tha trong mê rương chúng mực cho mày chân nè lúc chào là nè chắp lúc lên đây chà chà lúc chào là nè bà này chăm tục được nông khô rồi bà điên phong ថារឿងបែបនេះវាមិនអាចលុបបានដល់ងាយងាយនោះទេអ្នកណាដែលទទួលបានអ៊ីមែលស្មោះត្រង់បាញ់មិញលុបចេញអស់ណាមិនហើយនេះឃើញមុខយ៉ាងច្បាស់បែបនេះប្រហែលជាបកែកលែងចាញ់ឲ្យមើលទៅអុយចូលទៅក្នុងបន្ទប់បាត់ហើយអឺហើយនឹងទៅចូលទៅក្នុងមកធ្វើស្អីទៅហ៎អេអាយុច្រើនចំណាស់នេះទៅហើយសួរដល់ដល់ខ្យល់អីណោះគឺទៅចូលទៅធ្វើស្អីស្អីហ្នឹងណាแ
សម័យនេះគេប្រាប់ថា fissuring បើនៅស្រុកខ្ញុំនេះគេថាមានព្រៀបនិងចាញ់ព្រៀបបែបនេះត្រូវតែសែនទុកហ្នឹងអ្នកនាងដែរកុំអីណាម៉ែណែបងម៉ែកុំណាបានតាមិនសងក៏បានតែសុំប្រវត្តិចាយចាយគ្នាណាអ្នកណាចង់សេវចង់ forward ឬមួយក៏ចង់ download ទៅក្នុងទូរស័ព្ទដៃក៏សូមអញ្ជើញតែនេះខ្ញុំសូមធានាណាថាលោកនាយកនឹងសូមពិចារណានៅគុណសម្បត្តិល្អឬអាក្រក់យ៉ាងឈឺផ្សាបំផុតយល់ដែរទេយល់ដែរទេស្ដាប់បានដែរទេចាលីហើយដល់ណែហើយតែអញឈឺអញ្ចឹងគ្រាន់តែជាមនុស្សដែលមានមុខស្រៀងដល់ណែទេមែនទេដល់ណែតែនេះគឺជាដាណេតែម្ដងខ្ញុំច្បាស់ក្នុងចិត្តតាំងពីពីដំបូងម្ល៉េះតែដាណេបើកាច់មិនព្រមសារភាពហើយយកលេសថាគាត់ជាមនុស្សមុខស្រដៀងគ្នាដាណេខ្ញុំចង់ថឹមថាដាណេឈប់ធ្វើរឿងហ្នឹងហើយបន្តិចទៀតរឿងហ្នឹងវានឹងស្ងាត់ទៅដោយខ្លួនឯងហើយចុះហេតុអីរឿងអីខ្ញុំត្រូវឈប់ស្លាប់ហើយដាណេនេះខ្ញុំហ្នឹងខកចិត្តចំពោះឯងខ្លាំងណាស់ទោះបីខ្ញុំនេះហិចហើប៉ុណ្ណាក៏ដោយក៏ខ្ញុំមិនដែលធ្វើខុសសិលកម្មមេដែរលោកនាយកណាមានប្រពន្ធមានកូនហើយអញ្ចឹងកូនណាតឯងនេះឈប់ទៅណាតែខ្ញុំមានបានម្ដងមកអ្នកណាណាលោកប្រធានហើយនឹងពុនកតក៏អត់មានអីពាក់ព័ន្ធគ្នាទៀតដែរសប្ដាហ៍នេះគាត់រងចាំតែថ្ងៃលែងលះទេនេះលោកនាយកប្រាប់ឯងអញ្ចឹងហ៎ស្លាប់ហើយដានេអើយអូយដានេគិតតែធ្វើអញ្ចឹងដានេសុបាយចិត្តអញ្ចឹងដានេធ្វើទៀតចុះអូនជាវ័យក្នុងកែវភ្នែកបងអូនជាវ័យក្នុងមេដងថ្លៃហេតុអ្វីអូនដូចគ្មានណីហើយក៏មិនអាចស្មើគេគេនោះសំខាន់គ្រប់យ៉ាងក្នុងមេដងបងមានតែគេទេអូនអ្នកមកក្រោយគ្មានដងណៃទេជាមនុស្សក្រៅផ្លូវការបានជាមានរកគេតាមកស្រលាញ់ខ្ញុំអត់បើសិនជាមានរូបពីចិនមកប្រកាន់ទុកឲ្យអូនណាអាយកាអូនក៏មានបេះដូងដែរស្រលាញ់ខ្ញុំផងជីវ៉ាខ្វងបងមិនបានឡើយ
ខ្ញុំធ្លាប់ប្រាប់អ្នកនាងហើយតើថាខ្ញុំនៅតែជាមិត្តរបស់អ្នកនាងជារៀងរហូតនៅពេលនេះអ្នកនាងមិនគួររៀងរៀងខ្លួនឯងឲ្យស្រឡាញ់រូបបងគឺអូនធ្វើមិនបានឡើយណាការសិក្សាបញ្ជាក់ថាប្រព័ន្ធការពាររាងកាយរឹងមាំជួយដុតបងម៉ាណែអុយស្លាប់ហើយមកលួយអង្គុយញ៉ាំបាយនៅត្រង់នេះប្រហែលជាស៊ីរហូតដល់ធ្លាក់ខ្លួនហើយមើលទៅរបស់ដែលលួយគេស៊ីហ៎គឺវាមានរសជាតិជូរផ្អែមប្រៃជាងរបស់ដែលទិញខ្លួនឯងនឹងលក់ដូរតាមផ្លូវអឺប៉ុន្តែខ្ញុំណាខិតខុសពីនឹងណាអារបស់ដែលមានម្ចាស់ហើយនេះគួរចង់ញ៉ាំសឹងអីសូមបីតែខ្ញុំនេះក៏ចង់ញ៉ាំដែរហើយថាបានទទួលទីនអុយមួយម៉ាត់នេះមិនភ្លេចគុណបងទេអូយនិយាយហើយណាក៏ឃ្លានតែម្ដងនេះបងណែបងនិយាយគ្រប់រឿងទាំងអស់ស្អីក៏ខ្ញុំជឿបងដែរតែលើពីបងក៏ហក់ខ្ញុំអូននេះបងណែនេះខ្ញុំស្រឡាញ់បងតែរឿងឡើងនេះគឺខ្ញុំមិនអាចនៅខាងបងបាននោះទេដានេជប់សិនដានេដានេជប់សិនណាចាស់មានកាអីគឺអត់មានអីទេខ្ញុំគ្រាន់តែចង់ដើរជាមួយនឹងអ្នកនាងតែខ្ញុំអាចដើរម្នាក់ឯងបានដានេស្ដាប់ខ្ញុំសិនទៅណាលោកចង់ជេរលោកចង់ស្ដីអីក៏តាមចិត្តសូមអញ្ជើញដានេខ្ញុំធ្លាប់ប្រាប់អ្នកនាងហើយតើថាខ្ញុំនៅតែជាមិត្តរបស់អ្នកនាងជារៀងរហូតនៅពេលនេះអ្នកនាងមិនគួររៀងរាំងខ្លួនឯងទេណាអ្នកនាងគួរតែមានមនុស្សម្នាក់ធ្វើជាមិត្តណាតែវាស្នា
ខ្ញុំចង់ឲ្យលោកជួយខ្ញុំជួយឲ្យខ្ញុំឈឺផ្សាជួយឲ្យខ្ញុំញាក់ខ្លួនជេជេហើយតើបានប្រយោជន៍អីមកវិញខ្ញុំគឺជាអ្នកខុសខ្ញុំខុសតែខ្លួនឯងតាំងពីដំបូងដល់ណែនៅលើលោកនេះណាតើមិនមានមនុស្សណាដែលធ្លាប់ធ្វើខុសនោះតែបើយើងធ្វើខុសណាយើងត្រូវតែទទួលកំហុសហើយយើងត្រូវដឹងថាធ្វើយ៉ាងម៉េចដើម្បីឲ្យវាត្រឹមត្រូវមកវិញខ្ញុំមិនដឹងថាពេលនេះខ្ញុំគួរធ្វើយ៉ាងម៉េចទៅទេដល់ណែវាស្នាកុំល្មូលពីខ្ញុំអីណាខ្ញុំចង់នៅម្នាក់ឯងដណែដណែខ្ញុំលើសូគេថាឯងនេះតាមតេះឌៀលនាងណែនោះស្បើណាអត់ទេណាហើមមិនអើស្រឡាញ់រូបបងគឺអូនធ្វើមិនបានហ៊ានសែទុកទៅណាខ្ញុំមិនហ៊ានទាំងទីអ្នកណាតាហ៊ានឃ្លីបមុនណាមិនដឹងសត្វមរណាទេលួចទូរស័ព្ទខ្ញុំទៅហើយក៏បង្ហោះឃ្លីបនឹងចេញគួរឲ្យស្ដាយដល់ហើយណាអូប៉ុន្តែចាយគិតថាគង់តែមានមនុស្សបច្ចុប្បន្នធីបនេះមកទៀតទេខ្ញុំចង់ដឹងដល់ហើយថាមានអ្នកណាគេណាតែតាមលៀងតាមជូតនាងណែនឹងដូចនេះណាមែនទេណែណាទៅនងមិនមែនខ្ញុំទេណាអូយក៏មិនមែនខ្ញុំដូចគ្នាអូយនេះមិនចាំបាច់ខ្លាចខ្ញុំដល់ថ្នាក់នឹងទេណាខ្ញុំលើសូគេថាឯងនេះតាមតេះឌៀលនាងណែនោះស្បើណាអត់ទេណាខ្ញុំគ្រាន់តែប្រាប់គាត់ថាខ្ញុំខកចិត្តជាមួយទៅគាត់តែប៉ុណ្្នឹងឯងនាងស្រោតត្រកអឺអឺហើយវិថីរួចចូលស្រ័យស្រិតស្អីនេះកាត់ស្អីហើយវាយ៉ាងម៉េចណាមែនទេខ្ញុំចាំបានថា3នាក់ឯងនេះធ្លាប់ឃើញនឹងតែក្អួតត្រូវឯងអូមែនទេនេះស្មុកដល់ថ្នាក់ការជំងឺកាពះហីមែនទេតែខ្ញុំគិតថាមិនមែនជារោគហ្នឹងទេរោគស្អីទៅមកសង្ស័យតែរោគស្មុកហើយក៏មានរបស់ស្អីចូលទៅក្នុងពោះពុកណាចាញ់កូនអូយទឹករលួយ
ើរលួយទេតែមានឆ្នាំល្អច្រើនជាងចាំមកនេះមុននឹងមុខនាងណានេះស្រស់ស្រាយណាស់តែពេលដែលមានរបស់អីចូលទៅក្នុងទៅវាក៏ផ្ដុំជំងឺព្រៀងហើយវាក៏ក្អួតចេញមកតែម្ដងទេអូអូយអត់ដែរនេះបកកែនិយាយរៀបរាប់ឲ្យអារឿងរួយរួយនឹងបានល្អណាស់ណោបែបនេះចែកថាស្យ៉ាទៅល្អឯងនិយាយឲ្យគ្នាស្ដាប់អឺខ្ញុំថាកុំអីណាព្រោះថាតែប្រពន្ធនេះមិនដឹងជាបងណានេគាត់ខូចខាតប្រពន្ធណានោះទេហើយនាងបបកញ្ញាមន្តភិបអឺចែកគិតថាយើងទៅបកអក្រាទៅល្អជាងណាអើចាប់ផ្ដើមពីផ្នែកហិរញ្ញវត្ថុមួយទៀតព្រោះហើយក៏បន្តទៅផ្នែកទីផ្សារចំណែកខ្ញុំទៅផ្នែកសន្តិសុខរបស់ខ្លួនឯងចាញ់កូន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 សតហាងទំនើបតែម្ដងនេះអាយមានរឿងអីអាកំបាំងស្មុគស្មាញក្នុងចិត្តប្រាប់យើងមកអឺខ្ញុំថាបងអញ្ជើញទៅខាងនោះសិនទៅជំរាបសួរចា៎នេះគេជាក្មេងដែលធ្វើការនៅក្នុងក្រសួងនោះមែនទេអះនេះនាងឈ្មោះវ៉ានីហើយបងអញ្ជើញអង្គុយសិនតើល្អជាងរួចឯងតាំងពីនេះស្គាល់គ្នាតាំងពីពេលណាមកខ្ញុំស្គាល់នាងនៅឯជាដែននៅពេលដែលដើរលេងកាប់ពីលើកមុនចៃដនវ៉ានីគេដើរធ្វើការជាមួយបងហុកបណ្ដោះសន់ខ្ញុំក៏ប៉ឹងនាងឲ្យតាមដានប្រតិបត្តិការរបស់បងភពទៅគឺនាងដូចចាន់នឹងណាមិនដឹងជាបងភពចាក់ចៃចាក់ស្គរស្អីគេខ្លះទេបានជាទៅកាន់ជើងបងភពមិនព្រមជួយបងកណ្ដាថាសោះអូខេបានហើយចូលសាច់រឿងតែម្ដងទៅប្រាប់វាមកវាភាសាជាងប៉ានីឆាប់និយាយទៅគឺ
អ៊ីមែលឃ្លីបថ្មីបញ្ជូនចូលក្រសួងក្រែងឃ្លីបវីដេអូនឹងយូរយីហើយតើតែឃ្លីបនេះជាឃ្លីបថ្មីទើបតែបញ្ជូនមកព្រឹកមិញនេះឯងហើយគ្រប់គ្នាដែលបានមើលហើយគឺភ្ញាក់ផ្អើលសូមបីតែខ្ញុំក៏ធ្វើអីមិនត្រូវដែរហើយអ្នកនាងដួងច័ន្ទនោះក៏បានបញ្ជាឲ្យគ្រប់គ្នាលុបឃ្លីបនោះចោលហាមមិនឲ្យនិយាយហាមមិនឲ្យផ្សព្វផ្សាយអ្វីទាំងអស់វាជាឃ្លីបស្អីខ្ញុំយល់ថាជាការត្រឹមត្រូវហើយយល់ដល់អ្នកនាងកណ្ណថាទើបខ្ញុំសម្រេចចិត្តប្រថុយលោកប្រធក៏ដឹងអូនមិនច្បាស់អារម្មណ៍បងដូចខ្វាំងភៀមកងក្តៅមកជាយូរហើយមនុស្សស្រលាញ់គ្នាមិនដឹងក៏ធ្វើប្រងើ